បាទជុំរៀបសួរពុកម៉ែបងប្អូនថ្ងៃនេះបងប្អូនអូននេះបាទនេះមានម្ហូបមានបងប្អូនគឺបងក្រពះជោកបងណាបាទអូននេះត្រង់មូលបងប្អូនព្រះជោគមានបន្លែមានអីមានទឹកគ្រឿងអីបងណាបាទបងប្អូនមកខាត់ពេលបងហូបតែម្ដងបងគ្លៀនហើយបាទសាមើវាមិនដែរទឹកលោកឯងឆ្ងាញ់អត់ហ្នឹងឆ្ងាញ់បងNo.
Ăn ăn bông đi. Ai lại? Con bông thằng hàng con nào con thả con nào con mạn tầm đẹp lên con mạn. Con đẹp li. Bye bye.